សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើវីដេអូមួយទៀតតាក់ទងជាមួយនឹងបច្ចេកទេសបង្រៀន scaffolding ចឹងខ្ញុំចង់នាំអ្នកនរគ្នាទៅមើលថាតើអ្វីទៅគឺជា scaffolding ចឹងអ្នកនរគ្នាឃើញរូបភាពគេសង់អគារនេះហ៎អ្នកនរគ្នាឃើញដែកដែលគេដាក់ជាទម្រទាំងអស់នេះដែកទាំងអស់នឹងឯងដែលគេឲ្យឈ្មោះវាថាជា scaffolding ចុះអ្វីទៅជា scaffolding នៅក្នុងការបង្រៀនចឹងដើម្បីអ្នកនរគ្នាអាចមើលឃើញរូបភាពនេះបានថាដើម្បីសាងសង់អគារមួយឲ្យខ្ពស់ឡើងទៅលើបានឲ្យឈរបានដំបូងឡើយគេដាក់ដែកដើម្បី support វាតែនៅពេលដែលគេសាងសង់វាទៅមុខទៅគេចាប់ផ្ដើមដកដែកហ្នឹងបន្តិចម្ដងបន្តិចម្ដងរហូតដល់ពេលដែលគេសាងសង់បញ្ចប់ដែកហ្នឹងគឺត្រូវបានគេដកចេញទាំងស្រុងហើយអគារដ៏ខ្ពស់គឺស្កឹមស្កៃត្រូវបានឈរបានដោយខ្លួនឯងអញ្ចឹងនៅក្នុងន័យ scaffolding នៃការបង្រៀនគឺប្រហែលក្នុងអត្ថន័យនៃសំណង់ដែរមានន័យថានៅពេលដែលយើងបរៀនកូនសិស្សទៅយើងត្រូវជួយគាត់ជាបណ្ដោះអាសន្ន support គាត់ឲ្យគាត់ធ្វើម៉េចទទួលមកន័យហៅអាចឲ្យគាត់នឹងធ្វើមេរៀននឹងបានហើយបន្ទាប់មកគឺជាមិនថាយើងត្រូវដក support នឹងបន្តិចម្ដងរហូតដល់គាត់នឹងអាចធ្វើបានដោយខ្លួនឯងចឹងហើយជាអត្ថន័យនៃ scaffolding ចឹងសួរទៅហេតុមិន scaffolding សំខាន់ចឹងនៅក្នុងអំឡុងពេលដែលខ្ញុំបង្រៀនក៏ដូចជាពេលដែលខ្ញុំបានបណ្ដុះបណ្ដាលគ្រូខ្ញុំធ្លាប់ទទួល comment របស់គ្រូថាកូនសិស្សខ្ញុំរឹងក្បាលខ្ញុំដាក់អធិវិធីអីទៅគាត់អត់ធ្វើឬក៏ខ្ញុំឲ្យគាត់និយាយអង់គ្លេសគាត់អត់ព្រមនិយាយគាត់រឹងក្បាលមែនតើប៉ុន្តែការពិតទៅពេលដែលប្រើពាក្យហ្នឹងនិយាយចេញមកថាគាត់រឹងក្បាលគាត់អត់ព្រមធ្វើតាមយើងការពិតយើងត្រូវសួរវិញថាគាត់មានសមត្ថភាពធ្វើអត់គាត់ធ្វើទៅរួចអត់ហើយហេតុអីបានគាត់អត់ធ្វើមកពីគាត់អត់មានសមត្ថភាពអញ្ចឹងបានខ្ញុំដូចដាក់ក្នុងរូបនេះអញ្ចឹងអ្នកនរគ្នាមើលដុំឈើប្រប៉ុណ្ណេះហើយឲ្យឆ្កែមានប្រប៉ុណ្ណេះឲ្យគាត់អូសឈើហ្នឹងគាត់អូសមិនរួចឈើហ្នឹងវាធំជាងទំហំខ្លួនរបស់គាត់វាធំជាងសមត្ថភាពរបស់គាត់ចុះបើសិនជាចោលគាត់អូសរួចតើត្រូវធ្វើម៉េចចុះយ៉ាងម៉េចមិនពុះឈើហ្នឹងឲ្យរៀងតូចឲ្យស័ក្តិសមជាមួយសមត្ថភាពគាត់ទៅហើយឲ្យគាត់អូសយើងគាត់អូសបានហើយតែបើសិនជាឲ្យគាត់អូសឈើប៉ុណ្ណាណីដែលមានទម្ងន់ធ្ងន់ជាងខ្លួនរបស់គាត់ទៀតសួរថាគាត់អូសមិនរួចแล้วគាត់អូសមិនរួចប្រឹងវាយគាត់ដោយគ្រូខ្លះនៅពេលដែលកូនសិស្សគាត់មិនអាចធ្វើអធិវិធីទាំងអស់ហ្នឹងបានគាត់ដាក់ទោសកូនសិស្សគាត់ស្ដីឲ្យកូនសិស្សគាត់ឲ្យកូនសិស្សឈរទោះបីជាគាត់ដាក់ទោសមិនក៏ដោយវាលើសពីលទ្ធភាពគាត់ហើយវាអាចទៅរួចទេអញ្ចឹងទោះបីជាអ្នកទាំងអស់គ្នាវាយឆ្កែនេះឲ្យទាល់តែស្លាប់ក៏ឆ្កែហ្នឹងមិនអាចអស់ឈើប៉ុណ្ណឹងបានដែរទាល់អ្នកនរគ្នាពុះឈើហ្នឹងឲ្យទូចឲ្យស្រាលសម្រាប់សមត្ថភាពគាត់ឲ្យអស់បានមិនគាត់អស់បានចឹងត្រឡប់មកអញ្ចឹងបាន scaffolding ហ្នឹងវាសំខាន់ណាស់នៅក្នុងការរៀនចឹងបើសិនជាត្រឡប់មកវិញបើសិនជាអ្នកនរគ្នាជួយ support កូនសិស្សគ្រប់គ្រាន់អញ្ចឹងកូនសិស្សគឺគាត់អាចមានសមត្ថភាពធ្វើបានអធិវិធីទាំងអស់ហ្នឹងគាត់មានភាពជឿជាក់ថាគាត់ធ្វើបានគាត់អាចធ្វើមេរៀននឹងបានដូចការនិយាយភាសាអង់គ្លេសអញ្ចឹងបើយើងជួយគាត់គ្រប់គ្រាន់គាត់អាចចាប់ផ្ដើមនិយាយបានតែបើសិនជាយើងអត់ជួយគាត់អត់អាចធ្វើបានទេហើយជាទីបញ្ចប់យើងនឹងប្រើពាក្យមួយថាកូនសិស្សខ្ញុំរឹងក្បាលគាត់អត់ព្រមធ្វើតាមអ្វីដែលខ្ញុំដាក់ឲ្យគាត់ធ្វើទេគាត់អត់ព្រមនិយាយអង់គ្លេសទេប៉ុន្តែឲ្យគាត់ធ្វើមិនកាត់បើវាហួសសមត្ថភាពគាត់បើយើងអត់ជួយ support គាត់ផងខ្ញុំចាំពាក្យមេរបស់ខ្ញុំគាត់និយាយថាបើសិនជាយើងដាក់ក្មេងឲ្យហែលទឹកដោយមិនបង្រៀនគាត់ហែលទឹកណាចុងបញ្ចប់គាត់នឹងលង់ស្លាប់ពេលដែលគាត់និយាយអំពី scaffolding ហ្នឹងអញ្ចឹងនៅពេលយើងបរៀនក្មេងហែលទឹកដំបូងបំផុតយើងឲ្យគាត់ពាក់អាវពោងសិនឬក៏យើងដាក់ក្តារជ័រឲ្យគាត់តោងហែលសិនមុនពេលដែលយើងដកអាវពោងនឹងចេញមុនពេលដែលយើងដកក្តារហែលនឹងចេញចឹងមានថាយើងជួយគាត់រហូតដល់គាត់ធ្វើបានយើងចាប់ផ្ដើមដកចេញហ្នឹងហើយជាអត្ថន័យរបស់ scaffolding ចឹងខ្ញុំនិយាយអំពីវិធីសាស្ត្រក្នុងការប្រព្រឹត្ត scaffolding ដូចជាមុនពេលដែលយើងដូចជា activity នេះអញ្ចឹងយើងអាចធ្វើជាងជា3ជំហានទី1មុនពេលដែលយើងបង្រៀនមេរៀនហ្នឹងយើងត្រូវបៀ background knowledge ឲ្យគាត់ទី2គឺក្នុងអំឡុងពេលបង្រៀនមេរៀនហ្នឹងយើង provide support ឲ្យគាត់ទី3នៅពេលដែលចាប់ត្រឡប់ទៅវិញគឺយើងត្រូវ review reflect ហើយនឹង extend learning អញ្ចឹងខ្ញុំចង់លើកឧទាហរណ៍មួយតាក់ទងជាមួយទៅនឹងអឺការប្រភេទ scaffolding strategy អ៊ីហ្នឹងខ្ញុំចាំបានថាការហ្នឹងអឺគេឲ្យគ្រូបរៀនកូនសិស្សធ្វើ mind map
នៅក្នុងមេរៀនប្រភេទពួកមកថាធ្វើការសង្ខេបមេរៀនអីយើងធ្វើ mind map ដល់ពេលហើយទៅគាត់សូរូប mind ដល់ពេលគ្រូគាត់យកទៅបរៀនក្នុងថ្នាក់គាត់សូរូប mind map ឲ្យកូនសិស្សហើយទៅគាត់ប្រាប់កូនសិស្សថានេះអ្នកបងឯងត្រូវសង្ខេបមេរៀនធ្វើចេញជា mind map អញ្ចឹងគាត់បង្ហាញទៅរូបភាពប៉ុណ្្នឹងឯងហើយគាត់ឲ្យកូនសិស្សធ្វើអញ្ចឹងសំណួរសួរវិញថាតើកូនសិស្សយល់ទេអាចចំណុចអឺដូចថា mind map គេធ្វើបានគេត្រូវធ្វើមិនគេខ្លះគាត់អត់យល់ទេព្រោះគាត់មានរូបមួយហ្នឹងហើយឲ្យគាត់ធ្វើ mind map អញ្ចឹងយើងអត់ទាន់បៀ background knowledge ឲ្យគាត់មុនពេលដែលយើងធ្វើ mind map ផងហ្នឹងហើយយើងអត់មានបាន support គាត់ក្នុងអំឡុងពេលដែលគាត់ធ្វើ mind map ផងហ្នឹងហើយពេលដែលធ្វើ mind map ចប់យើងក៏អត់បានឲ្យគាត់ review reflect តាក់ទងជាមួយនឹង mind map ហ្នឹងដែរអញ្ចឹងសំណួរសួរថាកូនសិស្សគាត់ធ្វើ mind map មិនគាត់ធ្វើទាំងអត់យល់ខ្ញុំឃើញគាត់ធ្វើដោយសារគ្រូបង្ខំក៏គាត់ធ្វើទាំងអត់យល់គាត់អត់ដឹងថាហេតុអីបានជាយើងត្រូវមានអា topic នៅកណ្ដាល topic កណ្ដាលហ្នឹងអីគេអាបន្តបន្ទាប់ហ្នឹងអីគេស្អីជា detail information ស្អីគេជា main information គឺគាត់អត់ដឹងទាំងអស់គាត់ហើយមួយទៀតគាត់ឃើញរូបគាត់អត់ដឹងថាហើយមិនត្រូវគូររូបហើយមិនត្រូវដាក់ color អញ្ចឹងគាត់អត់មានអីទាំងអស់អ្វីដែលគាត់ធ្វើចេញមកមិនន័យថាគាត់ធ្វើអត់បានហើយគាត់ធ្វើអត់ត្រូវហើយគ្រូវិញគាត់ហាក់បីដូចមិនថាទាំងកូនសិស្សទាំងគ្រូគាត់អត់យល់ស្អីទៅគឺជា mind map ផងចឹងបើសិនជាយើងបរៀន mind map កូនសិស្សយើងប្រើ scaffolding strategy ចឹងមុនពេលដែលយើងចាប់ផ្ដើមឲ្យគាត់ធ្វើ mind map យើងប្រកាសណាស់ហើយយើងអាចនឹងបង្ហាញរូប mind map ឲ្យគាត់តែយើងត្រូវបៀ background knowledge ដូចគ្នាយើងត្រូវសួរគាត់ថានៅចំណុចកណ្ដាលហ្នឹងគេដាក់អីគេដាក់ topic ចាបន្ទាប់ពី topic main topic ហ្នឹងមកជាអីគេជា main information ជាព័ត៌មានសំខាន់អញ្ចឹងយើងមើលទៅយើងធ្វើម៉េចទាញព័ត៌មានសំខាន់បានបើនៅចុះអាដៃនៅខាងក្រោម main information ហ្នឹងជាអីគេជា detail information អញ្ចឹងយើងត្រូវឲ្យគាត់យល់អាហ្នឹងសិនគាត់ត្រូវមាន background knowledge ហ្នឹងសិនបន្ទាប់មកទៀតអំឡុងពេលដែលគាត់ធ្វើយើងត្រូវ support គាត់ដើម្បីព្រោះគាត់ដឹងថាត្រូវមាន topic ត្រូវមាន main information detail information ហើយប៉ុន្តែយើងត្រូវ support គាត់ដែរតែនៅក្នុងពេលដែលគាត់អានអត្ថបទហ្នឹងតើធ្វើម៉េចគាត់អាចស្វែងរកឃើញនៅ main information ធ្វើម៉េចគាត់អាចស្វែងរកឃើញ detail information ប្រហែលជាយើងអាចជួយចង្អុលបង្ហាញគាត់យើងអាច support គាត់ដោយយើងធ្វើ bullet point ឲ្យគាត់មើលចឹងទៅនៅតាមរយៈ bullet point គាត់ដឹងថាអូនេះmain information អាខាងក្រោម main information bullet point ខាងក្រោមហ្នឹងអាហ្នឹង detail information ចឹងយើងអាចយកមកគូរជា mind map អញ្ចឹងគឺគាត់ដឹងហើយគាត់អាចធ្វើបានតាមរយៈការ support យើង provide នៅ information ទៅគាត់យើងឲ្យមានន័យថាអត្ថបទហ្នឹងគាត់អានហើយប៉ុន្តែយើងអាចសង្ខេបអត្ថបទហ្នឹងដោយយើងធ្វើជា bullet point មកគាត់ដឹងថាគាត់អាចដឹងថាអូនេះmain information នេះ detail information អញ្ចឹងគាត់អាចចាប់ផ្ដើមធ្វើ mind map បានហើយបន្ទាប់ពីនឹងមកបន្ទាប់គាត់ធ្វើហើយយើងអាច review ហើយ reflect ជាមួយគាត់ថាតើអាណាដែលគាត់ធ្វើនឹងត្រូវមិនខុសមិនបានគាត់ត្រូវគូអញ្ចឹងមិនបានគាត់ត្រូវដាក់ពណ៌អញ្ចឹងគាត់អាចធ្វើ mind map ដែល very good មួយបើសិនជាយើងបានជួយគាត់អញ្ចឹងបន្តពីនឹងមកខ្ញុំមាន activity តាក់ទងមួយ teaching speaking ដែលខ្ញុំនេះគឺខ្ញុំសំដៅទៅលើកូនសិស្សគាត់ lower level ឬក៏ beginner level ភាគច្រើនកូនសិស្ស beginner level បើសិនជាឧទាហរណ៍ណាអ្នកនរគ្នាថាតោះយើងជជែក give topic មួយឲ្យគាត់និយាយតាក់ទងជាមួយនឹង food healthy food and unhealthy food អីចឹងទៅអញ្ចឹងសួរគាត់និយាយជាភាសាអង់គ្លេសមិនបើគាត់អត់មានពាក្យគាត់មានពាក្យហើយគាត់ដឹងថានិយាយចេញជា sentence បង្កើតចេញជាប្រយោគមិនឧទាហរណ៍គាត់ចេះបង្កើតចេញជាប្រយោគហើយអញ្ចឹង conversation សំណួរស្អីផ្សេងវា complicated ណាសួរតែគាត់សិស្ស beginner level ឲ្យប្រៀនតែពាក្យគាត់ឲ្យគាត់និយាយបានទេគាត់និយាយបានទេហើយមួយទៅជាងការអត់តាំងប្រៀនពាក្យអត់ប្រៀនអីហ្មងឲ្យគាត់និយាយដល់មួយ topic ហ្នឹងហ្មងហើយទៀមទាគាត់និយាយអង់គ្លេសទៀត how can that be possible គឺវាអត់អាចទៅរួចទេវាពិបាកមែនទេប៉ុន្តែខ្ញុំសង្កេតឃើញគ្រូនៅពេលដែលគាត់ប្រៀន beginner level គឺគាត់អញ្ចឹងគាត់ឲ្យ topic កូនសិស្សបើជាងគេមិន beginner elementary level ក៏គាត់នៅ struggling ខ្លាំងដែរឲ្យពាក្យទៅកូនសិស្សហើយគាត់ឬក៏អញ្ចឹងគាត់ឲ្យ topic ទៅកូនសិស្សហើយគាត់សង្ឃឹមថាកូនសិស្សហ្នឹងជជែកគ្នាជាភាសាអង់គ្លេស how តែវាអត់ទៅរួចមិនបើគាត់អត់មានពាក្យគាត់អត់មានប្រយោគគាត់អត់ដឹងនិយាយមិនគាត់និយាយអត់កើតចុងរត់គ្រូបន្ទោសសិស្សទៀត
ឲ្យនិយាយអង់គ្លេសអត់នាំគ្នានិយាយខ្មែរHow បងគាត់អត់មានសមត្ថភាពនិយាយផងចឹងហើយនេះខ្ញុំលើកឧទាហរណ៍ក្នុងការនិយាយ brain speaking ត្បូងបំផុតដូចនេះអញ្ចឹងយើងព្រៀនពាក្យអញ្ចឹងខ្ញុំដូចឡើយនេះអញ្ចឹងគឺខ្ញុំឲ្យកូនសិស្សបែងចែកមកពាក្យណាដែលគាត់គិតថាវា yummy វា not yummy អញ្ចឹងចម្លើយនេះមិនមែនត្រូវខុសទេវាអាស្រ័យលើ opinion របស់គាត់ប៉ុន្តែអ្វីយើងចង់ព្រៀនគាត់គឺពាក្យតាក់ទងមួយ food ហ្នឹងក៏ពាក្យតាក់ទងមួយ yummy និង not yummy ហ្នឹងដែរចុះគាត់ដាក់ចូលមកអាណាដែលគាត់គិតថា yummy អាណាដែលគាត់គិតថាមិន yummy ហ្នឹងហើយបន្ទាប់ពីព្រៀនពាក្យហើយយើង provide structure ឲ្យគាត់យើងចង់ឲ្យគាត់ដឹងថានេះ I like mangoes ដោយសារ mango រាប់បានវាមាន s អញ្ចឹង because they are yummy នៅពេលយើងនិយាយជា general យើងប្រើ they are ដោយសារវារាប់បានអញ្ចឹងពាក្យ mango ហ្នឹងគឺយើងមាន s ឲ្យយើងឲ្យគាត់ notice I like pork អញ្ចឹង pork គឺវារាប់អត់បានទេអញ្ចឹងនៅពេលដែលយើងប្រើពាក្យនេះមក because it is yummy ពីព្រោះតែវាឆ្ងាញ់ចឹងយើងប្រើ it is ដោយសារ pork រាប់អត់បាន I don't like beef because it is not yummy ខ្ញុំមកចូលចិត្តសាច់គោទេពីព្រោះវាអត់ឆ្ងាញ់ចឹងខ្ញុំ underline beef ហ្នឹងដែរហើយខ្ញុំដាក់ it is ចឹងខ្ញុំចង់ឲ្យគាត់ដឹងថានៅពេលដែលរាប់បានចឹងវាជា general វាត្រូវមាន s ហើយយើងប្រើមួយ they areចឹងយើង provide structure ជា clear ឲ្យគាត់ទៀតឲ្យគាត់ដឹងថានៅពេលគាត់ចង់និយាយថាខ្ញុំចូលចិត្តស្វាយព្រោះវាឆ្ងាញ់ខ្ញុំចូលចិត្តសាច់ជ្រូកព្រោះវាឆ្ងាញ់ខ្ញុំមកចូលចិត្តសាច់គោព្រោះវាអត់ឆ្ងាញ់អញ្ចឹងយើង provide ជា structure ដើម្បីគាត់និយាយបានជា clear ទៀតមិនត្រឹមតែយើងព្រៀនជាពាក្យទេចឹងបន្ទាប់មក model conversation យើងត្រូវ provide ជា model conversation ទៀតឲ្យគាត់ដឹងថាតើគាត់ត្រូវនិយាយសួរមិនឆ្លើយមិនដូចឡើងនេះ model conversation គឺសួរតែបន្តិចទេ Do you like beef Yes Why Because it is yummy Do you like eggs No Why Because they are not yummy ចឹង provide ជា model conversation ឲ្យគាត់អានឲ្យគាត់ practice ហើយឲ្យគាត់ notice នៅពេលដែលយើងប្រើជា plural singular យើងត្រូវឆ្លើយមិនអីមិនហើយយើងចាប់ផ្ដើមដកចេញយើងចាប់ផ្ដើមឲ្យគាត់ដាក់ពាក្យប្រើខ្លួនឯងវិញហើយឆ្លើយវិញអញ្ចឹងយើង support ជា model អញ្ចឹងមកហើយយើងចាប់ផ្ដើមដកពាក្យចេញអូខេក្រៅពី speaking ក៏ដូចជា writing ដែរចឹងនៅពេលដែលយើងព្រៀន writing យើងត្រូវ support គាត់អញ្ចឹងនៅក្នុង writing យើងអាច provide ជា model passage ទៅគាត់យើងឲ្យទម្រង់ជា model paragraph មួយឬក៏ passage មួយបន្ទាប់មកយើងឲ្យគាត់ជា word practice បន្ទាប់ជា word practice មានថាគាត់រៀនពាក្យគាត់រៀនពាក្យហើយយើងអាចរៀនតាក់ទងមក grammar ដែលយើងអាចនឹងប្រើប្រាស់នៅក្នុងwriting ហ្នឹងឧទាហរណ៍ថាគាត់ទៅសរសេរអំពី your holiday write about your last holiday អីចឹងទៅអញ្ចឹង last holiday ប្រកបណាស់ថាគាត់ត្រូវរៀន grammar តាក់ទងជាមួយទៅនឹង past simple ចឹងនឹងត្រូវបរៀន grammar ទៅគាត់តបមកគឺយើងនៅបរៀន sentence writing practice ទៀតឲ្យគាត់ដឹងថាគាត់ត្រូវទៅសេ sentence មិនយើងអាចប្រើជា unscramble sentence អីចឹងទៅដើម្បីគាត់អាចទៅសេចេញជាប្រយោគបានហើយបន្ទាប់មកបាន step 5ហ្នឹងគឺយើងចាប់ផ្ដើមឲ្យគាត់ធ្វើការ organizing idea ឬក៏ outline idea គាត់មកបន្ទាប់ពីគាត់ outline idea organizing idea រៀបចំ idea list down idea គាត់ហើយបានគាត់ចាប់ផ្ដើម final writing ចឹងបើសិនជាយើងប្រើ step អញ្ចឹងជួយគាត់ទាំងអស់ហ្នឹងហើយចឹងនៅពេលដែលគាត់ទៅសេគឺគាត់អាចមានជំនួយច្រើនគាត់អាចទៅសេបានអញ្ចឹងមកដល់ទីបញ្ចប់ហើយអញ្ចឹងខ្ញុំក៏ចង់ផ្ដាំផ្ញើអ្នកនរគ្នាថា scaffolding គឺសំខាន់ណាស់ជួយទៅដល់កូនសិស្សយើងក្នុងការគាត់ support activity ពេលខ្លះបើយើងអត់ support គាត់ទេហើយយើងបែរជាបន្ទោសគាត់វិញគឺអត់ត្រូវទេព្រោះគាត់អត់អាចធ្វើបានគាត់អត់មានលទ្ធភាពអត់មានសមត្ថភាពធ្វើអញ្ចឹងយើងអត់អាចបន្ទោសគាត់បានទេព្រោះយើងអត់ទាន់បានជួយគាត់នៅឡើយទេប៉ុន្តែចំណុចមួយដែលខ្ញុំចង់ឲ្យអ្នកគ្នាប្រុងប្រយ័ត្ននៅពេលដែលប្រើប្រាស់ scaffolding គឺនៅពេលដែលយើងជួយគាត់ជ្រុលពេកទៅយើងអត់បានព្រោះក្នុងន័យ scaffolding មានន័យថាយើងត្រូវជួយហើយយើងត្រូវដក support នោះ slowly បន្តិចម្ដងដកវាចេញមករហូតដល់គាត់អាចធ្វើវាបានដោយឯករាជ្យអញ្ចឹងប្រយ័ត្នបន្តិចប្រយ័ត្នដល់ពេល support ជ្រុលពេកទៅភ្លេចដកអា support នឹងចេញបណ្ដាលឲ្យគាត់ហ្នឹងគឺអត់អាចធ្វើដោយឯករាជ្យបានចឹងចំណុចហ្នឹងគឺយើងត្រូវប្រយ័ត្នថាយើង support ហើយយើងចាប់ផ្ដើមដក support នឹងត្រឡប់ទៅវិញរហូតដល់គាត់អាចធ្វើដោយឯករាជ្យបានដូចខ្ញុំនិយាយពី mind map អញ្ចឹងដែលនៅក្នុងការដែលយើងធ្វើនៅក្នុង practice យើង support គាត់ឲ្យយើងឲ្យយើងបាន summary មេរៀនហ្នឹងដាក់ចេញជា bullet point ដើម្បីជួយគាត់
នៅក្នុងដំណាក់កាលដំបូងនៃការធ្វើរបស់គាត់ប៉ុន្តែនៅពេលដែលគាត់ចាប់ផ្ដើមចេះធ្វើហើយយើងនឹងឈប់ផ្ដល់នៅអា bullet point ទាំងអស់ហ្នឹងឈប់ផ្ដល់នៅអត្ថបទ summary bullet point ហ្នឹងឲ្យគាត់យើងនឹងចាប់ផ្ដើមឲ្យគាត់ហ្នឹងអានអត្ថបទហើយមកស្វែងរកmain point ហើយធ្វើជាអត្ថបទ summary ជា bullet point វិញមុននឹងគាត់ចាប់ផ្ដើមគូចេញជា mind map អញ្ចឹងបានហើយយើងត្រូវដក support ចេញម្ដងតិចក៏ដូចជា speaking នឹងអញ្ចឹងយើងឲ្យជា vocabulary ហើយយើងឲ្យជា structure ហើយយើងឲ្យជា conversation model ហើយយើងក៏អាចនឹងដក conversation បានហើយយើងដក support ចេញវិញលើកក្រោយយើងអាចនឹងដក support conversation model ចេញយើងអាចនឹងដក support conversation model ចេញទៅគឺយើងឲ្យគាត់និយាយឆ្លងឆ្លើយជាមួយគ្នាគាត់តាក់ទងជាមួយនឹង healthy food unhealthy food តែម្ដងអញ្ចឹងកុំភ្លេចឲ្យសោះថា scaffolding យើង support កូនសិស្សមែនប៉ុន្តែយើងត្រូវដក support ម្ដងបន្តិចរហូតដល់គាត់អាចមានលទ្ធភាពធ្វើដោយខ្លួនឯងបានអញ្ចឹងខ្ញុំសូមអរគុណ